ដឹងតវ៉ាទៅកាន់មុនទុនយើយទៅគ្នាយើងខ្ញុំនៅតែមិនអស់ចិត្តតាពីថ្ងៃខ្ញុំបើក skin Neo Beast មកណាដោយសារតែ skin Neo Beast ទាំង5ខ្ញុំស្រឡាញ់ទាំងអស់ប៉ុន្តែអត់តែ Brody មួយមូលហេតុដែលខ្ញុំនិយាយអញ្ចឹងគឺដោយសារតែ Brody នេះវារងភាពអយុត្តិធម៌ដោយសារតែ Moonton បានធ្វើការយកជាមួយនឹង Blue Buff អាសេរីចាស់ហ្នឹងមកដាក់ក្នុង Ultimate របស់ Brody ដែលធ្វើឲ្យ Brody នេះវាក្លាយទៅជា hero ដែលត្រូវបានគេ bully តែម្ដងថា Ultimate ចេញ Blue Buff Ultimate ចេញ Blue Buff បើគ្នាយើងមិនជឿថា Ultimate ចេញ Blue Buff មិនគ្នាអាចមើលវីដេអូនេះបាន ច្បាស់នៅគ្នាយើងច្បាស់នៅហើយដល់ពេលអញ្ចឹងខ្ញុំអត់យល់ដែរ Mobile Legends ណាអា skin ហ្នឹងខ្ញុំបើកមួយ skin អស់ប្រហែលជា5ទៅ6000ហើយបងដល់ពេលចុះឡើងចុះឡើងអញ្ចឹងទៅដឹងថាអូកាពិតគេយក Blue Buff យកមកដាក់ធ្វើ skin សោះអីដល់ពេលអញ្ចឹងក៏ហួសចិត្តតែម្ដងតែមិនជាបញ្ហាចោលទេដោយសារខ្ញុំបានធ្វើការរៀបឯកសារគ្រប់គ្រាន់ហើយហើយចាំតែមេធាវីរបស់ខ្ញុំមកដល់គឺចេញប្តឹង Moonton តែម្ដងប្រូទុនត្រៀមខ្លួនទៅប្រូទុន អ្វីដែលយើងគួរធ្វើបច្ចុប្បន្ននេះគឺដោយសារតែអា Brody ក៏យើងបើកហើយអា Diamond ក៏យើងអស់ហើយដូចនេះហើយយើងយក Brody មកដើម្បីធ្វើការវាយជាមួយនឹងគេនេះមកហើយបើកឆាកភ្លាមមានអីប៉ះជាមួយនឹង chip ដើរមួយ Hanabi ហើយខ្ញុំនេះយកបានជាមួយនឹង chip មួយ Hanabi នេះអាចជាអ្នកបន្តបន្ថែ Hanabi គេដឹងខ្លួនដែរអាពេលដែល chip ដាច់ហើយគឺគេរត់តែម្ដងហើយអាវាយគ្នាជាមួយនឹង chip ទៀតសោតនេះគឺយើងត្រូវតែប្រយ័ត្នប្រយែងផងណាតែបាន chip ល្បែ4ហើយវវាយគេតែ2នាក់ទេអត់ chip ដាក់ ultimate ល្បែ4មកម៉ែ enemy មក3នាក់ទៀតបូកចូលគ្នាមក5នាក់ដាច់ចោលដល់ហើយកណាគេមិនទាន់ល្បែ4យើងមិនខ្លាចទេយើងចូលទៅដល់វាយផោកផោកចឹងមកនេះដូចខ្ញុំហ៎ណែយ៉ាលូកានមកតើទៅបញ្ហាទេយើងមាន ST ហើយអញ្ចឹងមិនខ្វល់ខ្វាយអាលូកាននេះវាយយើងមិនដាច់ទេមកចូលមកអាលូកានបងឯងវាយខ្ញុំពីល្ងាចដល់ព្រឹកព្រឹកដល់ស្អែកស្អែកដល់ថ្ងៃត្រង់យ៉ាងណាក៏វាយខ្ញុំមិនដាច់ដែរជាក់ស្ដែងឃើញឥឡូវហេចុះក្រុមឆែបអឺមកមែនអា មែនថាមែនមែន តែពិតទៅមិនខ្ញុំតេស្តសមត្ថភាព ST ខ្ញុំទេខ្ញុំភ្លេចគិតថា ST ខ្ញុំអត់ទាន់បានបែប4ណាចេះតែចូលវាយគេ1ទល់2 1ទល់3ដល់ពេលអញ្ចឹងវាបាក់តុបដែរហើយយើងក៏មិនបន្ទោស ST ដែរដោយសារខ្ញុំបានមើល level ផងនេះហើយគឺយើងឥឡូវគឺ farm ទៅឲ្យ ST level 4ហាមិនចង់វាយទេដល់ពេលគ្នាខ្ញុំ mid lane វិសនាកលើមមកហើយយ៉ាចាំកាលទៀតនេះ ultimate មួយបញ្ជូនជាមួយនឹងចែ Hanabi ទៅលេខបុតភូមិមួយសិនព្រោះពេល ST ខ្ញុំគេបាន level 4ភ្លាមគេស្លុយភ្លាមគេលោតចូលទៅដល់បើជាក្នុងប៉មចង់ចូលវាយហើយគេបានខៀលហើយមកធូរឡើងគ្នាខ្ញុំក៏ឆាតឯណា hyper ក្ដុំឆែភ្លេចមើលតើអាយយគ្នាខ្ញុំអត់មានណាគេយកស្បែកចាំងឥឡូវប៉ុណ្ណឹងអើឲ្យវាអញ្ចឹងឡើងអើយជីវិតនេះហ่ะលេងឡើងចង់5នាទីហើយលោកអើយលោកបានដឹងថាគ្នាខ្ញុំអត់មានគេចាំង color មុនដំបូងខ្ញុំស្មាន Alpha លេងចាំង color តើដល់ពេលចុះឡើងចុះឡើងវល់បណ្ដោយហើយទៅ Granger របស់ខ្ញុំនេះទៅដល់ចាំង color តែដាក់ spell ចាំង color ដល់កអត់មានអីទៀត Alpha នេះមានតែជេជាមួយនឹង Granger សុតសាតនេះជេយោជេយោបណ្ដោយអាជេអីជេទៅខ្ញុំអត់ដឹងទេខ្ញុំលេងតែ Golan មួយ Estes ទេអត់ដឹងទេមកជេខ្ញុំខ្ញុំ report អត់មានលេងសើចណាដល់ពេលដែលខ្ញុំកំពុងអ៊ូសុកក្ដុំឆែបចុះឲ្យឈីបនេះបានបែប4មកឯណាអាយយបើកព្រោះថលេងវាយខ្ញុំផ្អើលបណ្ដោយអាខ្ញុំវាយដែរបណ្ដោយទៅឈីបខ្សៃសង្ខាទៅអីលបងខាងគេមកទីអីនេះបើកព្រោះថចង់បានម្នាក់មកទៀតនេះចូលមកបើខ្លាំងនឹងមានតែពីរយ៉ាងទេបងឯងចូលមកខ្ញុំខៀលបងឯងហើយបងឯងក៏ដាច់របស់ខ្ញុំដែរចិត្តគូប្រុសតែប៉ុណ្្នឹងទេតែឥឡូវអស់ឈីទៅផ្ទះសិនអានេះតែខលទៅផ្ទះហើយម៉ាយអើយអេសតេសមកដល់បើឈាមពេញបបអើចាំកោទៀតមកអេសតេសចូលមកចូលមកនេះខ្សៃសង្ខាទៅហាណាប៊ីបងឯងជាផ្ទាំងស៊ីបរបស់ខ្ញុំហើយហាណាប៊ីដាច់ហើយស្របពេលដែលបច្ចុប្បន្នខ្ញុំមិនបុកត្រេតប៉ុន្តែអាបុកបោបុកហាណាប៊ីគេកើតមកទៀតគេមកទៀតណែ Ultimate ប្រឡៃស្នេហ៍ខ្សៃសង្ខាហាណាប៊ីជាលើកទីប្រហែលភ្លេចអស់ហាណាប៊ីដល់ពេលក៏ដាច់ច្រើនពេកអ្នកដែលគាត់ជេរមុនដំបូងគេហ្នឹងគឺឈីបតែម្ដងប៉ុន្តែជេរហើយរបស់វាយនេះមកស្អីហេហើយមកស្អីធ្វើគូទៅដាក់បខៀលអាយ៉ាបោះពូថលហើយបងអើយបោះកើតណាប៉ុន្តែយើងយក triple kill សិនអេបង enemy ដល់ពេលឈីបអវថមានអាគេមកសោះអាយ៉ាស្របពេលដែលយើងលេងមើលលូកាគេមកតានេះតើបងបើសិនជាលូកាចូលមកយើងវាយក្នុងប៉មតែម្ដងកុំចាំយូរយូរសបិនច្រើនអូម៉ែដើម្បីបាញ់ខ្ញុំច្រើនអើ2គ្រាប់3គ្រាប់ដាច់អាលូកាបាន ជួយម៉ែនេះតាផលដល់មួយផលដល់ យ៉ាប្រូឌីលើកនេះគឺជោគជ័យហើយស្របពេលដែលខ្ញុំនេះបានអេសតេដើមមួយដល់ពេលទៅខ្ញុំមានតែខ្លាចណាគេបើគេចូលមកខ្ញុំវាយតែម្ដងចឹងតែឥឡូវខ្ញុំបង្កើត team fight វាយ5តែលបងនឹងស៊ីពេលខ្ញុំបានមកទីដាច់ភ្លាមស្របពេលដែល enemy គឺចាប់ផ្ដើមបូកគ្នាមក2 3នាក់អសមួយដុំខ្ញុំតានេះណែណែណែខ្សៃសង្ខាទៅមីស្នេហ៍ double kill អាយ៉ាលបងវ៉ែលចង់ទៅណាមីស្នេហ៍តាមថ្លៃណែប៉ាំងអត់មាន ultimate ផ្ញើសុកទៅចោះវ៉ែលដោយសារខ្ញុំអត់មាន ultimate ទេបាញ់មិញបើសិនខ្ញុំមាន ultimate ក៏ខ្ញុំមិនហ៊ានចូលដែរព្រោះអីឈាមខ្ញុំសល់តិចខ្លាចដាច់ដែរ កំពុងលេងសុកសុកមុនតុនបានធ្វើការអ៊ីមែលមកកាន់ម៉ាដូកមីថាគេសុំទោសដោយសារគេដាក់ជាមួយនឹងអាដីណែ Blue Burst អាសេរីចាស់ហ្នឹងទៅកាន់ជាមួយនឹង skin Ultimate របស់ Brody ហើយដើម្បីជាការសុំទោសនឹងប៉ះពៅមកកាន់ម៉ាណូណាថ្ងៃទី26ខែមេសាឆ្នាំ2025វេលាម៉ោង3រសៀលតទៅ Mobile Legends នឹងធ្វើការបញ្ចេញមកជាមួយនឹង event Neo Bay Free Ticket លើកទី2ក្នុង event នេះអ្នកនេះគ្រាន់ធ្វើការ top up 4ដុល្លារអ្នកនេះទទួលបានជាមួយនឹង275 Diamond បន្តទៅទៀតអ្នកនេះនឹងទទួលបានជាមួយនឹង29 ticket ហើយខ្ញុំជឿយ៉ាងមុតមមថាការលើកទី1គឺយើងបាន29 ticket ឥឡូវទី2 29ទៀតមក។ 10 58ហើយបូកជាមួយនឹងអាកន្លែង draw របស់ Neo B ទៀតគឺគេនឹងធ្វើការបន្ថែមឲ្យនេះធ្វើការបើកយកជាមួយនឹងម្ដង free ទៀតបូកចូលគ្នាមកម៉ែ60 70អូប៉ុណ្ណឹងអ្នកនេះដែលបើបានជាមួយ skin Neo B Merlin ភាគរយហើយបើសិននេះចង់បញ្ចូលពេជ្រកុំភ្លេចជ្រើសរើស website Darlin Store ព្រោះតែតម្លៃធូរថ្លៃសេវាកម្មរហ័សទាន់ចិត្តធានាសុវត្ថិភាព1លានភាគរយសម្រាប់ការបញ្ចូលពេជ្រនៅក្នុង website Lin Store គឺអត់ពិបាកទេគ្នាយើងគ្រាន់ធ្វើការចូលមកកាន់ darlinstore.com បន្តមកទៀតជ្រើសរើសជាមួយនឹង Game Mobile Legends សម្រាប់ account server ខ្មែរប៉ុន្តែបើសិន account នេះ server សិង្ហបុរី ម៉ាឡេស៊ីហ្វីលីពីនគ្នាអាចធ្វើការចុចយកត្រង់នេះបាននិង account server ឥណ្ឌូនេស៊ីគ្នាយើងអាចធ្វើការចុចយកត្រង់នេះបានបំពេញជាមួយនឹង ID និង ID server បន្តមកទៀតកុំភ្លេចចុចពាក្យ check ID ផងដើម្បីបញ្ជាក់ឈ្មោះ account របស់អ្នកគ្នាជ្រើសរើសចំនួនពេជ្រដែលអ្នកចង់ធ្វើការ top up ចុងក្រោយជ្រើសរើសមធ្យោបាយក្នុងការបង់ប្រាក់បន្ទាប់ពីបង់ប្រាក់រួចរាល់ហើយសូមកុំភ្លេចចូលមកកាន់ website Darlin Store វិញហើយចុចពាក្យ done អ្នកនេះនឹងទទួលបានវិក័យប័ត្រក្នុងការ top up នៅក្នុង website Darlin Store ហ្គេមនៅតែបន្តស្របពេលដែលខ្ញុំបច្ចុប្បន្ននេះដល់ពេលអានេះណែវាយគេខ្ទប់ក្នុងផ្ទះអញ្ចឹងទៅមានបានតាណាទេកើតជំងឺគាំងខ្ជិលដើរហើយនៅតែមុខផ្ទះគេតែម្ដងហើយស្របពេលដែល enemy អាយើងនៅមុខផ្ទះគេហើយគេមកវាយយើងទៀតអើអញ្ចឹងចាំកាលវាយគេដែរទៅឃ្លីគូនមួយដែរប្រយ័ត្នញ៉ៃផងគេបើក portal នាំគ្នាមកច្រើនណាស់ប៉ុន្តែអត់អីទេដើម្បីរបស់ខ្ញុំច្រើន double kill ណាឱកាស triple kill នៅមុខចាំកាលយកឲ្យបានហើយអត់ទាំងអស់ ស្របពេលដែលបច្ចុប្បន្ន Lord កើតមកហើយប៉ុន្តែគ្នាខ្ញុំនេះអត់វាយ Lord ទៀតអឺតោះមិនវាយក៏មិនវាយទៅតាមកាលនេះ flicker រត់ទៅគេមកអីនេះដាច់ខ្យល់គ្នាខ្ញុំខ្ទេចទីទឹមប៉ុន្តែស្របពេលដែលម៉ាទីនេះអេដូចជាចូលមកជ្រុលលេប្រូម៉ាទីអញ្ចឹងមានអីមានតែខ្ទេចរបស់ខ្ញុំតែពេលវាយម៉ាទីដាច់អញ្ចឹងទៅធ្វើខ្ញុំនេះគិតថាដើម្បីរបស់ខ្លួនឯងមានតើហើយស្របពេលដែល Estes គេដាក់ក្បែរខ្ញុំទៀតដូចនេះហើយខ្ញុំសម្រេចចិត្តថាមិនបាច់វាយ Lord ទេតោះ Estes 2នាក់3ម៉ូតូសេរី enemy មួយមកនេះឃើញទេឈីបដាច់ខ្ទេចទីទឹមស្របពេលដែល Sky Piercer របស់ខ្ញុំមាន40 stack ហើយដូចនេះហើយយើងត្រូវការយក4 kill ទៀតដើម្បីគ្រប់80 stack ហើយយើងកំពុងធ្វើការរកអូបាយជាប្រទេសខាងគេណែ ultimate មួយដាច់ទាំងពីរនេះ triple kill អាយ៉ាឱកាសរបស់យើងតើនេះមានអេកមានអេកអាយសុំ Maniac Maniac ឲ្យសាវេ Well ចាត់ទុកថាយើងរកអានគ្នាចោះសុំសាវេមួយមកវ៉ាយលក់